ប្រជាពលរដ្ឋត្រូវបានបង្ខំឲ្យចំណាយប្រាក់ចូលរួមក្នុងការប្រជុំរដ្ឋសភាដើម្បីជួយសង្គ្រោះជីវិតរបស់ពួកគេនិងបង្កើនការគាំទ្រដល់ប្រជាពលរដ្ឋដែលមានបំណងប្រាថ្នាចង់ចូលរួមក្នុងការប្រជុំរដ្ឋសភាដើម្បីជួយសង្គ្រោះជីវិតរបស់ពួកគេនិងបង្កើនការគាំទ្រដល់ប្រជាពលរដ្ឋដែលមានបំណងប្រាថ្នាចង់ចូលរួមក្នុងការប្រជុំរដ្ឋសភាដើម្បីជួយសង្គ្រោះជីវិតរបស់ពួកគេនិងបង្កើនការគាំទ្រដល់ប្រជាពលរដ្ឋដ
ការលើកឡើងនេះបន្ទាប់ពីលោកហ៊ុនសែនបានប្រកាសឲ្យមានការលើកច្រកចិញ្ចូវតែមួយសម្រាប់ការរត់ច្បាប់លើដីធ្លីលោកងាវមិញជ្រួនអភិបាលក្រុងប៉ោយប៉ែតបានប្រកាសបន្ធូរបន្ថយស្ទើរតែទាំងស្រុងដល់ប្រជាពលរដ្ឋដែលមានបានក្រីក្រក្នុងការស្នើសុំច្បាប់កាន់កាប់ឬក៏ផ្ទេរឬក៏ផ្ទេរប្ដូរកម្មសិទ្ធិដីធ្លី លើដីក្រោមរយម៉ែត្រការ៉េការលើកឡើងដូច្នេះធ្វើឡើងកាលពីរសៀលថ្ងៃទី15ខែធ្នូឆ្នាំ2015នៅក្នុងពិធីប្រជុំគណៈបញ្ជាការឯកភាពក្រុងនាសាលាក្រុងប៉ោយប៉ែតលោកងាវមិញជ្រួនអភិបាលក្រុងប៉ោយប៉ែតបានបន្តថាសម្រាប់ការិយាល័យច្រកចេញចូលតែមួយរបស់សាលាក្រុងប៉ោយប៉ែតទទួលបានកំណើនៃប្រាក់ចំណូលចំណាត់ថ្នាក់លេខ4ទូទាំងច្រកចេញចូលតែមួយទាំង21៤ខេត្តក្រុង ក្នុងនោះលោកក៏បានប្រកាសបញ្ចុះតម្លៃថ្លៃសេវាបងពុនលើអចលនទ្រព្យដីធ្លី2មរយម៉ែត្រការ៉េចុះក្រោមបងចំនួន5មរៀលដែលពីមុនបង10មរៀលហើយបើប្រជាពលរដ្ឋដែលមានបានក្រីក្រគឺបញ្ចុះមកត្រឹមតែ3មរៀលតែប៉ុណ្ណោះការបញ្ចុះតម្លៃបែបនេះគឺធ្វើឲ្យប្រជាពលរដ្ឋដែលក្រីក្រមានលទ្ធភាពបង់ថ្លៃសេវាលើដីដែលពួកគាត់រស់នៅ ក្រៅពីការបន្ធូរបន្ថយខាងលើលោកងាមមិញជ្រួនបានប្រកាសផងដែរថាលោកនឹងដាក់បង្គោលភ្លើងបំភ្លឺតាមផ្លូវជាតិលេខ5ពីក្រុងប៉ោយប៉ែតទៅមាត់ច្រកអន្តរជាតិដើម្បីឲ្យភ្លឺបានមុនបនចូលឆ្នាំសកលបង្គោលភ្លើងដែលត្រូវដាក់បំភ្លឺនេះមិនមែនជាថាវិការរបស់រដ្ឋឬក៏ក្រុងនោះឡើយគឺជាថាវិការដែលលោកគៀងគោពីសប្បុរសជននានាដើម្បីឲ្យក្រុងប៉ោយប៉ែតជាទីក្រុងស្អាតក្នុងការប្រកួតប្រជែងជាមួយនឹងទីក្រុងដទៃទៀត